ជំរាបសួរបងគណៈកម្មការទាំងពីរផងដែរបាទជំរាបសួរទៅដល់បាយកជនបាទសុនស្រស់បាទបងបាទឥឡូវជួបគ្នាសាជាថ្មីបាទនៅក្នុងកម្មវិធីការប្រឡងជ្រើសរើសតារាចម្រៀងបាទប្រចាំក្រុមមន្ត្រីក្រហមបាទហើយមកថ្ងៃនេះបាទលើកយកនៅបទអ្វីដើម្បីមកប្រកួតប្រជែងនៅវគ្គនេះបទគេលើភ្លើងបងតែម្ចាស់សំនៀងដើមគឺបងខេមរៈសេរីមុនគេលើភ្លើងបាទអូខេតោះមកសង្ឃឹមថាបងអូននឹងធ្វើឲ្យបានល្អជាងវគ្គមុនណានៅវគ្គនេះណាតោះចាប់ផ្ដើមបញ្ចេញសមត្ថភាពសុខទុកយ៉ាងណាសងសាចាអើយបាយគ្នាយូរហើយក្រោយពេលអូនមានអ្នកថ្មីចៅសងសាក្រក្លិនភុងក្របីស្រវាងអ្នកថ្មីព្រោះតែដុល្លារឃើញគេកាន់ស្គរទន្លអូនលេងអូនដោយកូនក្មេងវងវែងហក់លោតឆ្លេឆ្លាសុខចិត្តដេកយំក្នុងផ្ទះវិឡាក៏មិនប្រាថ្នាសើចក្នុងខ្ទមដែរអូនហ៊ានលោតហាត់បាត់ភៀមស្មងសដូចឆ្នាំងសំឡលែងស្គាល់រង្វេភ្លើតភ្លើនភ្លេចខ្លួនវងវែងមួយពេលចោលមុងកន្ទេលវាលូតឡើងទេពេលគេនៅស្នេហ៍ថែដូចក្សត្រីពេលអូនអស់នៃស្រីដូចស្មៅក្រោមបាតជើងបើពុកអូនគេងដូចគេងលើភ្លើងវិលមកស្រុកយើងវិញណាអូនណាដូចឆ្នាំងសំឡលែងស្គាល់រង្វេភ្លើតភ្លើនភ្លេចខ្លួនវងវែងមួយពេលចោលមុងកន្ទេលវាលូតឡើងទេពេលគេនៅស្នេហ៍ថែដូចក្សត្រីពេលអូនអស់នៃស្រីដូចស្មៅក្រោមបាតជើងបើពុកអូនគេងដូចគេងលើភ្លើងវិលមកស្រុកយើងវិញណាអូនណាបើពុកអូនគេងដូចគេងលើភ្លើងវិលមកស្រុកយើងវិញណាអូនណាបាទសូមអរគុណច្រើនអូខេអាយ៉ាបាទពេលនិយាយដល់សូវចេះនិយាយទេបាទតែដល់ពេលច្រៀងដាក់យកតែម្ដងបាទអូខេតាមតែមើលទៅគឺបាទសលេងយើងអត់មានដូចជំនួយខ្វះខាតគឺមានតិចតួចបំផុតអញ្ចឹងណាបាទបងបាទវាអត់សូវមានច្រើនទេអញ្ចឹងមានតែជូតពរបងអូនឲ្យជោគជ័យនៅវគ្គនេះបាទអញ្ចឹងជាជើងក្រោយបាទបងអូនមានពាក្យពេចន៍អីប្រាប់ផ្ញើទៅពុកម៉ែបងប្អូនយើងហើយគាត់ជួយគ្រប់គ្រងយើងតោះ
បាទជាចុងក្រោយក៏សូមអរគុណដល់វិជ្ជាមណ្ឌលត្រីក្រហមផងដែរបាទដែលបានផ្ដល់ឱកាសឲ្យបងអូនបញ្ចេញសមត្ថភាពការប្រឡងចម្រៀងបាទក្នុងវិជ្ជាមណ្ឌលត្រីក្រហមបាទព្យាបាលមុនហើយជាចុងក្រោយម្ដងទៀតក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានជួយគ្រប់គ្រងដល់រូបខ្ញុំបាទផងដែរបាទសូមអរគុណច្រើន រំហ៊ុននិងមជ្ឈមណ្ឌលត្រីក្រហមអ្នកជំនាញព្យាបាលមុខកើតមុន